ក្រសួងសុខាភិបាលសម្រេចលុបចោលការហាមឃាត់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់មកពីប្រទេសតំបន់អាហ្រិកទាំង10ចូលមកប្រទេសកម្ពុជា ថ្ងៃទី5ខែធ្នូឆ្នាំ2021នេះក្រសួងសុខាភិបាលបានសម្រេចលុបចោលការហាមឃាត់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់ប្រទេសចំនួន10នៅអាហ្រិកបូស្វ៉ាណាអ៊ីស្វាទីនីឡាសូថូសម៉ូសាំប៊ីកណាមីប៊ីសោនអាហ្រិកាស៊ីបាវេម៉ាឡេវីសអង់ហ្គោឡានិងសេមប៊ីរឺមានប្រវត្តិធ្វើដំណើរទៅប្រទេសទាំង10នេះក្នុងអំឡុងពេល3សប្តាហ៍មុនធ្វើដំណើរចូលប្រទេសកម្ពុជាការលុបចោលវិធានការខាងលើត្រូវបានដាក់ចំនួនមកវិញដោយការអនុវត្តនីត
មកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញអនុលោមតាមការរស់នៅនៅតាមគន្លងប្រក្រតីភាពថ្មីក្នុងបរិបទនៃជំងឺ Covid-19 សម្រាប់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់ប្រទេសទាំង10ខាងលើឬមានប្រវត្តិធ្វើដំណើរទៅប្រទេសទាំងនេះឬបណ្ដាប្រទេសផ្សេងៗដែលត្រូវបានចាត់ទុកថាជាប្រទេសដែលមានការប្រួយបារម្ភអំឡុងពេល2សប្តាហ៍មុនធ្វើដំណើរចូលប្រទេសកម្ពុជាខាងក្រោមសេចក្តីប្រកាសព័ត៌មានក្រសួងសុខាភិបាលមានកិត្តិយសសូមជម្រាបជូនសាធារណជនឲ្យបានជ្រាបថាដោយបានទទួលឯកភាពដ៏ខ្ពង់ខ្ពស់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាពាក់ព័ន្ធនឹងវីរុសបំលែងថ្មីអូមីក្រុង B.1.1.529 ក្រសួងសុខាភិបាលសម្រេចលុបចោលការហាមឃាត់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់ប្រទេសទាំង10នៅទ្វីបអាហ្វ្រិកឬមានប្រវត្តិធ្វើដំណើរទៅប្រទេសទាំង10នោះក្នុងអំឡុងពេល3សប្តាហ៍មុនធ្វើដំណើរចូលប្រទេសកម្ពុជាការលុបចោលវិធានការខាងលើនឹងត្រូវជំនួសមកវិញដោយការអនុវត្តនីតិវិធីបន្ថែមលើនីតិវិធីប្រតិបត្តិស្តង់ដារ SOP ដើម្បីគ្រប់គ្រងអ្នកដំណើរមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញអនុលោមតាមការរស់នៅតាមគន្លងប្រក្រតីភាពថ្មីក្នុងបរិបទនៃជំងឺ COVID-19 សម្រាប់អ្នកដំណើរឬអ្នកដែលបានឆ្លងកាត់ប្រទេសចំនួន10ខាងលើឬមានប្រវត្តិធ្វើដំណើរទៅប្រទេសទាំង10នោះឬបណ្ដាប្រទេសផ្សេងៗទៀតត្រូវបានចាត់ទុកថាជាប្រទេសមានការប្រួយបារម្ភអំឡុងពេល2សប្តាហ៍មុនធ្វើដំណើរចូលប្រទេសកម្ពុជាដូចខាងក្រោម1អ្នកដំណើរត្រូវបានចាក់វ៉ាក់សាំង COVID-19 ពេញលេញត្រូវបង្ហាញវិញ្ញាបនបត្របញ្ជាក់ថាគ្មានជំងឺ COVID-19 តែ PCR ក្នុងរយៈពេល72ម៉ោងមុនពេលមកដល់កម្ពុជាទទួលស្គាល់ដោយអាជ្ញាធរសុខាភិបាលនៃប្រទេសសាមីឬប្រទេសសំណាក់ចុងក្រោយមុនពេលចាក់ចេញមកកាន់កម្ពុជាក៏ត្រូវធ្វើតេស្តរហ័សរោគអង់ទីសែន COVID-19 នៅពេលមកដល់ក្នុងករណីទទួលបានលទ្ធផលតេស្តរហ័សអង់ទីសែន COVID-19 វិជ្ជមានត្រូវយកសំណាក់ធ្វើតេស្ត PCR បញ្ជាក់និងត្រូវធ្វើចតលិខិតដាក់ដាច់ដោយឡែកទីតាំងដែលកំណត់ដោយក្រសួងសុខាភិបាលឬអាជ្ញាធរមានសមត្ថកិច្ចក្នុងករណីទទួលបានលទ្ធផលតេស្ត PCR វិជ្ជមានត្រូវការព្យាបាលក្នុងករណីទទួលបានលទ្ធផលតេស្ត PCR អវិជ្ជមានត្រូវបន្តធ្វើចតលិខិតដាច់ដោយឡែករយៈពេល7ថ្ងៃនិងធ្វើតេស្ត PCR នៅថ្ងៃទី6នៃការធ្វើចតលិខិតក្នុងករណីទទួលបានលទ្ធផលតេស្តរហ័សអង់ទីសែន COVID-19 អវិជ្ជមានត្រូវធ្វើចតលិខិតរយៈពេល7ថ្ងៃនិងធ្វើតេស្ត PCR នៅថ្ងៃទី6នៃការធ្វើចតលិខិតខអ្នកដំណើរជាជនបរទេសត្រូវកក់សន្តាគារសម្រាប់ធ្វើចតលិខិតរយៈពេល7ថ្ងៃក្នុងករណីអ្នកដំណើរមិនបានកក់សន្តាគារត្រូវទៅកាន់បញ្ជរធនាគារដើម្បីតម្កល់ប្រាក់ $1,000 សហរដ្ឋអាមេរិកសម្រាប់ធានាចំណាយទាំងអស់ពាក់ព័ន្ធទៅនឹងការធ្វើចតលិខិតក្នុងអំឡុងពេលធ្វើចតលិខិតរយៈពេល7ថ្ងៃនៅទីកន្លែងដែលបានកំណត់ដោយក្រសួងសុខាភិបាលឬអាជ្ញាធរមូលដ្ឋាន2អ្នកដំណើរដែលពុំទាន់ចាក់វ៉ាក់សាំង COVID-19 ពេញលេញត្រូវបង្ហាញវិញ្ញាបនបត្រដោយគ្មានជំងឺ COVID-19 តែ PCR ក្នុងរយៈពេល72ម៉ោងមុនមកដល់កម្ពុជាទទួលស្គាល់ដោយអាជ្ញាធរសុខាភិបាលនៃប្រទេសសាមីឬប្រទេសសំណាក់ចុងក្រោយមុនចាក់ចេញមកកាន់កម្ពុជាអ្នកដំណើរដែលពុំទាន់បានចាក់វ៉ាក់សាំង COVID-19 ពេញលេញត្រូវធ្វើចតលិខិតរយៈពេល14ថ្ងៃដោយអនុវត្តតាមនីតិវិធីប្រតិបត្តិស្តង់ដារ SOP ដើម្បីគ្រប់គ្រងអ្នកដំណើរមកដល់អាកាសយានដ្ឋានអន្តរជាតិនៅកម្ពុជាអនុលោមតាមការរស់នៅតាមគន្លងប្រក្រតីភាពថ្មីក្នុងបរិបទនៃជំងឺ COVID-19 3អ្នកដំណើរជាជនបរទេសត្រូវលើកទឹកចិត្តឲ្យមានបានសន្យាធានារ៉ាប់រងសុខភាពសម្រាប់ព្យាបាលជំងឺ COVID-19 ដែលនៅកម្ពុជាអាចទិញធានារ៉ាប់រងរួមគ្នាតំណាងដោយក្រុមហ៊ុនធានារ៉ាប់រង Fortes តាមរយៈគេហទំព័រសេចក្តីប្រកាសព័ត៌មាននេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃចុះហត្ថលេខានេះអ្នកខ្ញុំវលៈកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដោយក្រុមហ៊ុន OS Rival Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Team Vermix 3មិនចាក់
មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក